ក្រុមហ៊ុនតុងកាំងរកឃើញពុំទាន់មានប្រព័ន្ធសម្អាតសារធាតុបំពុលខ្យល់និងក្លិនត្រឹមត្រូវរោងចក្រផលិតគ្រឿងបង្គុំបន្សំច្បែកជើងរបស់ក្រុមហ៊ុនតុងកាំង Cambodia CO Ltd នៅក្នុងភូមិតលោកឃុំជំរកស្រុកកងពិសីខេត្តកំពង់ស្ពឺត្រូវបានក្រុមការងារក្រសួងបរិស្ថាននៅថ្ងៃទី21ខែឧសភាឆ្នាំ2025រកឃើញថាបានបង្កឲ្យមានការបំពុលដោយផ្សែងនិងក្លិនដល់ខ្យល់បរិយាកាសនិងដល់ការរស់នៅរបស់ប្រជាពលរដ្ឋប្រមាណជាង40គ្រួសារនៅក្នុងមូលដ្ឋានក្បែររោងចក្រនៅទីតាំងជាក់ស្ដែងរកឃើញថាក្រុមហ៊ុនមានឡចំហុយចំនួនមួយគ្រឿងដំណើរការប្រើអុសលីកំតិចជ័រដើម្បីដុតនិងពុំមានប្រព័ន្ធសម្អាតផ្សែងត្រឹមត្រូវដូចគ្នាដែរក្រុមហ៊ុនមានឡដុតរំលាយជ័រចេញជាគ្រាប់ដោយពុំមានប្រព័ន្ធសម្អាតសារធាតុបំពុលខ្យល់ទេលើសពីនេះក្រុមហ៊ុនពុំមានការគ្រប់គ្រងសំណល់ប្លាស្ទិកនិងជ័រប្រមូលពីរោងចក្រក្នុងស្រុកសម្រាប់កែច្នៃឲ្យបានត្រឹមត្រូវផងដែរក្នុងពេលចុះពិនិត្យក្រុមការងារបានធ្វើតេស្តសារធាតុបំពុលខ្យល់ចំនួន2ទីតាំងផ្សេងគ្នានិងបានរកឃើញថាសារធាតុក្នុងខ្យល់លើសកម្រិតស្តង់ដារចំពោះមុខក្រុមការងារបានចាត់វិធានការច្បាប់ចំពោះក្រុមហ៊ុនដែលបានល្មើសនឹងលិខិតបទដ្ឋានកិត្តិយសបរិស្ថាននិងដែលបានបង្កបំពុលបរិស្ថានដោយផ្សែងនិងក្លិនក្រសួងបរិស្ថានបានដាក់ចេញវិធានការលើក្រុមហ៊ុនខាងក្រោមទី1ផ្អាកដំណើរការឡចំហាយជាបណ្ដោះអាសន្នរហូតដល់ក្រុមហ៊ុនបានអនុញ្ញាតកែសម្រួលប្រព័ន្ធសម្អាតសារធាតុបំពុលខ្យល់និងក្លិនរួចរាល់រហូតដល់មានការសម្រេចជាថ្មីពីក្រសួងបរិស្ថានទី2វិន័យអន្តរាការទៅតាមច្បាប់កំណត់ទី3ក្រុមហ៊ុនត្រូវផ្ដល់សំណងផលប៉ះពាល់បរិស្ថាននិងសុខភាពសាធារណៈតាមការវិតម្លៃជាក់ស្ដែងទី4ត្រូវធ្វើការកែតម្រូវវិធានការបច្ចេកទេសលើការទុកដាក់វត្ថុធាតុដើមទីតាំងទុកដាក់សំណល់ផេះនិងសំណល់រឹងគ្រប់ប្រភេទដោយអនុលោមគោលការណ៍បច្ចេកទេសនិងច្បាប់ជាធរមានទី5ត្រូវរៀបចំរបាយការណ៍វិតម្លៃហេតុប៉ះពាល់បរិស្ថាននិងត្រូវបង់មូលនិធិទាយទានបរិស្ថានប្រចាំដូចបានចែងក្នុងកិច្ចសន្យាចុះថ្ងៃទី20ខែមិថុនាឆ្នាំ2016ក្នុងករណីក្រុមហ៊ុនមិនអនុវត្តតាមវិធានការខាងលើក្រុមហ៊ុននឹងប្រឈមនឹងការបិទអាជីវកម្មទាំងស្រុង។